អ្នកលោកអនឡាញល្បីឈ្មោះគឺអ្នកនាងឡាវរីយ៉ាបានប្រកាសរកទីតាំងបុរសលួចទំពាំងគេចំអែតក្រពះដើម្បីជូនថវិកាមហាជនអ្នកប្រើប្រាស់បណ្ដាសង្គមនៅយប់ថ្ងៃទី8ខែមិថុនាឆ្នាំ2023កន្លងទៅនេះបាននាំគ្នាផ្ទុះការភ្ជាប់អើយ៉ាងខ្លាំងក្រោយពីបានឃើញស្ត្រីម្នាក់បានបង្ហោះវីដេអូថតចាប់បានបុរសកំសត់ម្នាក់លួចគាត់ទំពាំងយកទៅស្លដើម្បីក្រពះបង្កើតបានជាការវែកញែកពេញបណ្ដាញសង្គមផងដែរពាក់ព័ន្ធទៅនឹងរឿងរ៉ាវមួយនេះកំពុងតែផ្ទុះការវែកញែកខ្លាំងពាសពេញបណ្ដាញសង្គមគេក៏ឃើញមានអ្នកនាងឡាព្រីយ៉ាអ្នកលក់អនឡាញដល់ល្បីឈ្មោះបានចេញមករកប្រកាសទីតាំងបុរសអ្នកលួចទំពាំងគេនោះក្នុងបំណងចង់ជួយជាថវិកាខ្លះដល់គាត់ផងដែរសារនោះដែរដែលបានរៀបរាប់សរសេរថាគោរពជំរាបសួរបងប្អូនទាំងអស់គ្នាតើបងប្អូនស្គាល់បងប្រុសម្នាក់ក្នុងរូបឬអត់បើស្គាល់ទីតាំងគាត់នៅម្ដុំណាហើយនៅខេត្តឬក៏នៅភ្នំពេញម៉ាមីចង់ជួយជាថវិកាគាត់ខ្លះប្រសិនបើដឹងជួយប្រាប់ម៉ាមីផងបងប្អូនម៉ាមីអណិតគាត់ណាស់គួរបញ្ជាក់ផងដែរថាបុរសដែលលួចទំពាំងនោះគឺមានមុខរបរជាជាងសំណង់ហើយក្រោយពីកើតរឿងរ៉ាវនេះកើតឡើងមហាជនមួយចំនួនបានស្វែងរកបុរសនោះដើម្បីឧបត្ថម្ភជាទឹកប្រាក់ជាមួយចំនួនផងដែរដោយឡែកឯម្ចាស់ចំការនេះវិញក៏បានលុបរូបភាពនិងវីដេអូរបស់បុរសលួចទំពាំងនោះក្រោយពីរងការរិះគន់ពីសំណាក់អ្នកលេងបណ្ដាញសង្គមជាច្រើនរឿងនេះគឺបានកើតឡើងនៅភូមិបំពេញរាជឃុំលៀងដៃស្រុកអង្គរធំខេត្តសៀមរាបនិងបានព្រមព្រៀងនឹងសំតោគ្នាបញ្ចប់រឿងនេះផងដែរបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា